កម្មភាពជ្រោលស្រោរបស់កញ្ញាកល្យាណមើណូមើណូនេះគឺជារបៀបជ្រោលស្រោគឺយើងក្តាប់ហើយចាប់វាហើយកាត់តោមើរៀងអ្នកជ្រោលតែលោតទេមកងាកមកមនុស្សទីមើអ្នកជ្រោលអសម្ម្ដងទៀតមកសម្ម្ដងទៀតមកអសម្ម្ដងទៀតមកនេះមិនមែនជារបៀបជ្រុលត្រូវទេគឺរបៀបកាច់គូដឲ្យមើលមកមើលចិត្តតិចនេះធ្វើកាច់កដាប់នេះគឺជារបៀបមូលកដាប់របៀបធ្វើចំណងចង់គួយនិយាយទៅសោះណាគួយគេចាអូភ្លេចមើលយ៉ាត់ម៉ែមកនេះមើលអញមើលចំណងទីមើលនេះនេះនេះគឺជាក្របត្រូវនេះមុខណាក់ជ្រូតធម្មជាតិស្រុកស្រែវាស្រែវាស្រូវនៅចំនេះគោគោនេះសោចំដាប់កណ្ដាប់កណ្ដាប់ធម្មជាតិស្រុកស្រែនោះតែខ្ញុំមកអ្នកជួលមើលសុំមើលអ្នកជួលសុំហ្រមដល់ទេមើលអ្នកជួលសុំកាច់ចង្កេះមិនថាទេមើលបានជួអោយកាច់ចង្កេះអត់កាច់អូខេបាយបាយ